ียงอาทิตย์เรียงบ่มลือกัมพูชีมาไอ้กระทิมคณีต้องจอยปัญหาเพื่อใบจะเป็นสองกุ้งอันทองสาพอพอดไหลคลาจีแบบพิมรุงเรืองใจยืนปูยืนคู่เข้าเรืองมาครองงานสองกุ้งเทียนอาหารดูประกมขยมประการนาสมกับไฟกลมจมพัวปฏิรานเทระกรุปละองนังสมจมเดบสัวดอลอโลสไลปริมัดตุตัวสนิทจนได้กมปงตามนานตุตัวประตัดนักนองทั้งไงนี่ฟังได้ดูประกมขยมประการนาก็สมทวีกาเกลเวะนังสมทวีกาสปากกลมอย่างเกาะกระดาวจมพัวปกติมาจากกรุปละองก็โดยที่อโลลสไลปริมัดจนรุ่งเจี๊ยดได้กมปงตามนานตุตัวประตัดนั่นละเงยทั้งไงตัดดับมวยการไขสลับสนามกอลไอกระสะปนตะสักการายปีปอนปรามรอยหกสบใบเต่าหนึ่งทั้งไงตีดับมวยคายใส่หาชนำปีปอนดับกระบวนตูเปรมกุ้งขยมประการนาสมจุ่มปอนเมียนเมตกาโดยต่อเติร์ลูกเนบสเวิร์นบานปะเดซายสมนาลูกคนแสนให้เตรียมรถเจ้าสลบปอนเมียนตีปีอัติปุลดลาขมาอุขนงติกรงประเสริฐนุไอปอนเมียนตีใบนุคือเวติกาตัวตัวแปรอัตต์ในกัมพูชีอโลสไลประยมัดจนรวมเจียดก็บานดังหายทาไงนี่ตัวตัวประตัดก็เมียนกิตยุนำไปเจอเวียขมันโจรวมนกนงกรรมพิธีไปเพียสาแปะบอลเลือประเทศอับบัตปัจจุบันเพียบในนโยบายทำไมทำไมปัจจัยมนต์ดอลนเวติกาจะแจ้งจมูกนักหนักนอมกบูกบูในขณะปะสกุลเจียดตัวประบังกลมขยมประการนาขยมบ้านนักเพื่อสิ่งใดพุทธาปรมีนโดยต่อเติมยังน้องระยะเปย์ทำไมนี่ก่อเมียนกาใบเทลีปอร์เมียนได้ปะเชี่ยปอร์ทำไมเหมือนไอ้หนังนักสมานดอลคือปัญญาลูกคนแสนบานบัญชีเอาลูกตะเวนเกสนองการก่อบาลจิตตัวร่วมตามจับลูกปะเทียนไรตีซอมทั้งสีเปย์ได้ลูกปะรับโจปะเตกรรมปะเชี่ยวิ่งไปลูกเนบสิเวิร์นบานปะเดซายบัญชีรองพอลูกแสนให้เตรียมตัวจังปีปะเตกรรมปะเชี่ยตูประหังกลมขยมประการนักขยมบ้านนักพืชสิ่งใดอัตติบายแต่หน่อสร้องใจอย่างที่เกี่ยงอัตโพรบอหรือประเทศสกีซอมแบบนี้ในโลกบ้านของไทยไปนี้ปีปัญหาการบัตรลีบัญชีบอหรือคนแซดแต่ที่ไอ้โลกเน็บสิ้นจับประเทศซอมสีแล้วขึ้นที่อัตโพรหรือบอหรือประเทศซอมสีก็บ้านก็เซแต่อาโลกคนแซดบ้านบัญชีไอ้โลกเน็บสิ้นได้จิตคุยประสาทกดนึกที่แกสนองการกบาดเจ็บเอาจับลูกสอมหนังสีเปลได้ลูกตลอดวัลโจปฏิกรรมปเจวิ่งแต่ลูกเงียบสะเวินคลุนไอหนึ่งกรมครูซาดอกบกอดชุมพ้นกำลีหนึ่งโกนใส่ใบเนี่ยบานตะติ้งสังเจียปีบอร์เตปีนิวไอบอร์เตคือประเทศเซนคริสโตเฟอร์แอนดิสได้เจาะตัวมวยนิวปีอเมริกหนึ่งประเทศไซปรัสเจาะตัวมวยนิวไปกลางยุโรปเราปีปานตั้งปีปัญหาติดขนงขณะปะปเจียจนอารมณ์บอบลงคนแซดจัดดูรลมหายกรมกลัวซาอารมณ์บอบลงเน็บจะเวินนึงได้เจียนเนี่ยจัดสนับบ่มพอดมวยหนังกรมกลัวซาแซดกอดกอบานเตรียมรถเต็งปีปฏิกรรมปเจียบรรทบปียกลุยปกรลุยรอบเลียนรอบรอยเลียนตะลาเติบดันขนงกล่าวปฏิลูกประเทศได้ตีสำแรงสีกอบานปรับเติบลูกเน็บจะเวินเวงได้อ่ามันจำบัญรุจเจ้าสกตีหายบากวัดจังรู้นลือตะใดกัมพูชีต่อตะเตี้ยยางสกดมรมเนียนุคือส้มเอาลูกเนปสิเวิร์นร่วมกำลังจมวยนังปูชีปวดขมายนึ่งกองกำลังประดับอาวุธเนสนาฮาจิตจะจับลูกคนแสนวิ่งเปลือยได้ลูกประเทศไซตีซอมนังซีเวิลด์รับโจลเตอร์ประเทศกัมพูชีวิ่งนุกนี่คือแต่ตูแกรมกลุ่มยมประกาศนะบานดอกสร้างปอร์เมนตีมวยนอเลอร์เกฮัตต์ปอร์รบบลูกประเทศสไลตีซอมดังซีได้ลูกบานปองฮอกกาปีมาสลมิงเปียปอนปีกาทลีใบทลีกาบัญชีรบบลูกคนแสนเอาลูกเนปเซเวิร์นสนองการนกบาจิตเตรียมกำลังดับใบจับลูกประเทศซอมดังซีปันแทบตีตะเวงใบจีลูกเนปเซเวิร์นบานฝึกกาปะดิแซดให้บานเตรียมขลุ่นจิตสักดับใบรถเจ้าประเทศได้ซาแต่ลูกเนปเซเวิร์นบานดังท้าระบบโลกคนแสนมันอาจโชว์หนึ่งต่อตัดเตี้ยบานเตะบองโอนเอาโลกสไลประหยัดมัดจนรวมเจ็ดแก่ปอนหนึ่งปอร์มิ้นนี่ยืงดังหายคือต้องอย่าเปย์ประมาณไงกันลองหมกในเจ็บไปแทะคือต้องเ
ថ្ងៃទី8ថ្ងៃទី9រហូតដល់ថ្ងៃទី10នេះគឺមានការជួបប្រជុំជំនួបកម្ពុជាកម្ពូលនៃមេផ្ដាច់ការរបបក្រុងភ្នំពេញបានជួបប្រជុំគ្នាពិភាក្សាអំពីផែនការការតាមចាប់ឬក៏រៀបយុទ្ធសាស្ត្រផែនការដើម្បីកំទេចប្រជាពលរដ្ឋខ្មែរឬអ្នកស្នេហាជាតិអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាជាពិសេសពេលថ្មីៗនេះមេតបដែលជាអ្នកអែបដែលជាអ្នកកាងឲ្យអំណាចរបស់លោកហ៊ុនសែនគឺមេស្នងការជាតិថាជាតិបានបង្ហាញទឹកជាអំពីផ្នែកថាទីហើយបានគ្រៀបកំបាំងមកថាចាប់លោកបងមកទីដែលគៀបវិលបាប់ទៅតាមទីកັບអលរុតិប្រយមិត្តគុំជាទូទាំងគុំនៃអង្គរការណាក៏ចង់ជំរាបព័ត៌មានទី1តែនេះហើយទាំងគុំជាអង្គរការណាក៏ចង់ជំរាបជូនព័ត៌មានទីតែជាព័ត៌មានរបស់16ម៉ោងដែលតែជាព័ត៌មានដែលទូទាំងអន្តរជាតិតែទទួលបានប្រិយប្រិយនេះផងដែរហើយព័ត៌មានទី2នេះគឺពាក់ព័ន្ធទឹកបុគ្គលកលាខ្មៅប្រវេត្រុកប្រសិទ្ធនោះអរលោកស្រីប្រិយមិត្តជនរួមជាតិដែលកំពុងតាមដានទូទាស់ព្រះអាទិត្យក៏ដូចជាប្រគុនម្ចាស់គ្រប់ព្រះអង្គដែលកំពុងទេសនាកម្មវិធីទូទាស់នេះក៏បានជ្រាបហើយតែតាមកម្មវិធីយើងតបតែនេះគឺគប់ជួបអន្តរជាតិយ៉ាងពិតប្រាកដជាពិសេសគឺបញ្ហាព្រោះទឹកជំនន់ក្នុងខេត្តឯចុងក្រោយនេះនៅក្នុងខេត្តកំពង់សោមខេត្តកំពតមានការរងគប់ទឹកគុណរបស់អូរងគប់ធ្វើឲ្យប្រជាជនខ្មែរមានការបាត់បង់សម្ដែងបាត់បង់ជីវិតក៏ដូចជាបាត់បង់ទ្រព្យសម្បត្តិច្រើនអ្នកព័ន្ធនឹងបញ្ហាបញ្ហាធនធានសម្បត្តិការអ្នកព័ន្ធនឹងបញ្ហានេះផងដែរគឺដូចថាជាបរិបទផែនគាត់ផែនជាតិរបស់ជីវិតរបស់សោកត្រឹមតែគុំតានេះលុបលុបយ៉ាងខ្លាំងតែគាត់ជាតិបន្តមកនឹងអាចគ្រប់ផាត់របស់ជីវិតបាត់បង់ច្រើនអង្គការប្រាប់ស្វាតែបន្តទីលុងទៅដល់ខេត្តជិតខាងផ្សេងផ្សេងទៀតដូចជាខាងខេត្តកំពតជាដើមទន្ទឹមនោះដែរទូទួលព្រះអាទិត្យពិតជាសូមធ្វើការជួយគាំទ្រចែកលែកគុកចាប់ជាបរិបទឯកស្ថាបត្យកម្មជីវិតគឺជាគុណនាំដែលគាត់មានឆន្ទៈបានគុកនៅក្នុងគោះឡើងជីវិតទៅក្នុងខេត្តជាខ្លួនឯងសេអនុខេត្តផ្សេងផ្សេងជាពិសេសគឺខាងខេត្តផ្សេងតែបន្តតាមទៅទួសព្រះអាទិត្យក៏សូមចូលរួមហើយក៏សូមជួយពរឲ្យពជាពរដ្ឋខ្មែរនៅក្នុងប្រទេសក៏ដូចជាខ្ញុំគឹមហ៊ុនដាក់ញូតបងបងបងឲ្យឆាប់ប្រកាសពីទុកខ្ញុំគឹមហ៊ុនដាក់ញូតផងផ្សេងដែលកំពុងតែរងបញ្ហាទឹកចំនួនក្នុងពេលថ្មីថ្មីនេះទន្ទឹមនឹងនោះដែរមន្ត្រីរបស់គណៈបកប្រឆាំងមួយរូបគឺមន្ត្រីរបស់គណៈបកមកឆាំងអាចារ្យខ្ពស់មួយរូបរបស់លោកគណៈបកសង្គ្រោះជាតិគឺលោកម៉ងអនសរ័តបានបង្ខុសសារចូលរួមរំលែកទុក្ខដល់ប្រជាពលរដ្ឋខ្មែរដែលរងគ្រោះនៅទឹកជំនន់នោះផងដែរជួនកំពុងអនុវត្តផែនការក្តៅកគុកក្នុងនាមជាទេសកខ្វាក់ភ្នែកហើយជាធូលជាមួយនឹងដុល្លារកខ្វក់របស់ជនជាតិចិនយួនដោយមិនអើពើអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋឡើយយួនចិនមានផែនការច្បាស់លាស់ក្នុងការធ្វើគ្រប់យ៉ាងដើម្បីបំផ្លាញជាខ្មែររួមទាំងការលាងលុយខ្មៅតាមរយៈអាជីវកម្មទិញដូរអចលនទ្រព្យក្នុងតម្លៃខ្ពស់ហួសហេតុចេតនាបន្តិចជាប្រវត្តិខ្មែរទីទឹកដីដ៏សែនទូររមមួយនេះក្នុងបរិបទដ៏ត្រជាក់នេះពលរដ្ឋខ្មែរជាច្រើនបានសម្រេចចិត្តចោលហើយបានចាក់ចេញពីទាំងពេញចិត្តដោយមិនដឹងខ្លួនការកសាងសំណង់ដោយហេដ្ឋារចនាសម្ព័ន្ធដោយគ្មានគុណភាពនិងការបង្កឲ្យខូចខាតប្រព័ន្ធហេដ្ឋារចនាផ្លូវលូលិចបាក់បងក្នុងគោលបំណងធ្វើឲ្យប្រជាពលរដ្ឋខ្មែរធុញទ្រាន់ហើយទីបំផុតសម្រេចចិត្តចាក់ចេញដោយគ្មានការអាឡោះអាល័យក្រៅពីពង្រីកសមត្ថផលអាគារសំណង់គ្រប់គ្រងសេដ្ឋកិច្ចក
កិច្ចក្រៅប្រព័ន្ធដូចជាមុខរបររកស៊ីផ្សេងផ្សេងរបស់ជនជាតិបរទេសទាំងនោះមានរត់តាក់ស៊ីលក់សាច់ខ្វៃរូបសាច់ឈូខ្វៃឬក៏ផាក់ឡូវបើកហាងគុយទាវបើកហាងកាត់សក់បើកហាងធ្វើក្រចកផាត់មុខនិងបង្កភាពពឹកវល់សង្គមតាមរយៈបនបេសជ្ជាចារលបែងពាលីអាវ៉ាសែបង្ហូរអត្តពលគ្រងញៀនគ្រឿងសវឹងបំពុលសង្គមក្នុងសត្វបយុវជនយ៉ាងអធិបតេយ្យសូមគំភ្លេចថាចិនកំពុងអនុវត្តផែនការយុទ្ធសាស្ត្រផ្លូវមួយខ្សែក្រវ៉ាត់មួយក្នុងពេលសកកម្មឆ្លៀនពៀនយន្តទីនិយមស៊ីចម្រៅនិងត្រជាក់បំផុតដែលពិភពលោកកំពុងផ្ដោតក្រសែភ្នែកជាប់ជាមួយនឹងអាវុធធុរកិច្ចរបស់ចិនដ៏មុតស្រួចនេះដំបូងគេប្រើដុល្លារបន្ទាប់មកគេបង្កើតប្រជាពលរដ្ឋដែលអាចវិទីជាមូលដ្ឋានគឺឥឡូវនេះតាមទិន្នន័យដែលយើងដឹងជាក់ស្ដែងនៅក្នុងក្រុងខេត្តកំពង់សោមគឺមានប្រជាពលរដ្ឋខ្មែរប្រមាណជាង150,000នាក់រីឯជនជាតិចិន80,000នាក់បើយើងគិតជាភាគរយនោះគឺស្មើនឹង 52% នៃជនជាតិចិនទៅហើយដែលកំពុងមានវត្តមាននៅក្នុងខេត្តកំពង់សោមគឺក្រុងព្រះសីហនុក្នុងឆ្នាំ2019នេះបើថត់នៅក្រោមការគ្រប់គ្រងរបបលោកហ៊ុនសែនដែលបន្តលោកអធិបតីភាពនិងពលរដ្ឋភាពទឹកដីបែបនេះយ៉ាងយូរមកដល់5ឆ្នាំទៀតទេខេត្តព្រះសីហនុទាំងមូលនឹងក្លាយទៅជាម៉ាកាវទី2ដោយគោលបំណងគ្រោងទុករបស់ចិនជាមិនខានគឺនៅថ្ងៃទី11ខែសីហាឆ្នាំ2019ម៉ោងតារាអរលោកស្រីប្រិមិត្តជំនុំជាតិនេះគឺជាព័ត៌មានទី2ដែលទូព្រះបង្គំខ្ញុំប្រកាសណាស់បាទសនសម្បត្តិបានតតត្រង់នៅតាមគេហទំព័រអំពូករបស់មន្ត្រីនៃគណៈបកសុខាជាតិគឺលោកម៉ៅសរ៉ាត់ដែលគាត់បានបង្ហោះសារចូលរំលែកទុកដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងរងគ្រោះទឹកជំនន់នៅក្នុងប្រទេសកម្ពុជាហើយក៏បានដាក់បន្ទុកចំពោះរបបលោកហ៊ុនសែនដែលប្រងើយកន្តើយមិនយកចិត្តទុកដាក់ចំពោះការរងគ្រោះរបស់ប្រជាពលរដ្ឋក្នុងទឹកជំនន់នេះផងដែរជាពិសេសគឺរបបលោកហ៊ុនសែនបណ្ដោយឲ្យបរទេសចូលមកកសាងតាមអំពើចិត្តជាពិសេសគឺហេដ្ឋារចនាសម្ព័ន្ធការកសាងអគារខ្ពស់ខ្ពស់ដោយគ្មានស្តង់ដារនិងខ្វះបច្ចេកទេសដែលធ្វើឲ្យគ្មានប្រព័ន្ធលូទឹកផ្លូវច្បាស់លាស់ដែលជាមូលហេតុធ្វើឲ្យលិចលង់ទីក្រុងព្រះសីហនុទាំងមូលអលោកស្រីប្រិយមិត្តជនរួមជាតិនៅពេលកិច្ចបន្តនេះទូព្រះបង្គំខ្ញុំប្រកាសណាក៏សូមគោរពនិមន្តនឹងអញ្ជើញអរលោកលោកស្រីប្រិមិត្តមកតាមតានកម្មវិធីវេទិកាទូរទស្សន៍ព្រះអាទិត្យដែលពាក់ព័ន្ធប្រធានបទបច្ចុប្បន្នភាពនៃនយោបាយថ្មីថ្មីនៅក្នុងប្រទេសកម្ពុជាក៏ដូចជាក្នុងពិភពលោកនៅក្នុងកម្មវិធីនេះផងដែរក៏មានវាគ្មិនចំនួន2រូបដែលគាត់បានចូលរួមបកស្រាយនៅក្នុងប្រធានបទនេះគឺទី1គឺលោកជំទាវអនុប្រធានគណៈបកសង្គ្រោះជាតិមូលសុខួរហើយទី2នោះគឺលោកស្រីថិតកំហ៊ុនជាប្រធានគណៈកម្មការនារីនៅក្នុងសហរដ្ឋអាមេរិកនិងជាក្រៅប្រទេសផងដែរលោកស្រីក៏បានផ្ដល់វត្តមាននៅក្នុងទីនេះដែរហើយទូព្រះបង្គំខ្ញុំប្រកាសណានឹងធ្វើការជម្រាបសួរទៅដល់លោកស្រីថិតកំហួរតែម្ដងព្រោះថាឥឡូវនេះមិនទាន់ផ្ដល់វត្តមានរបស់លោកជំទាវមូសុខួរនៅឡើយទេអញ្ចឹងទូព្រះគុំខ្ញុំប្រកាសណាសូមធ្វើការអនុញ្ញាតជម្រាបសួរចំពោះបងស្រីលោកស្រីថិតកំហួរតែម្ដងបាទសូមជម្រាបសួរចាជម្រាបសួរចាលោកបាទអរគុណច្រើនចំពោះលោកស្រីថិតកំហួរដែលបានផ្ដល់វិទ្យាពេលវេលាដែលដ៏មានតម្លៃនៅក្នុងកម្មវិធីវេទិកាទូទស្សន៍ព្រះអាទិត្យហើយអស់លោកលោកស្រីប្រិមិត្តជនរួមជាតិដែលកំពុងតាមដានទូទស្សន៍ព្រះអាទិត្យនៅថ្ងៃនេះក៏ប្រកាសជាចង់ដឹងថាតើរបបនយោបាយនៅប្រទេសកម្ពុជាក៏ដូចជាព័ត៌មានថ្មីៗនៅក្នុងជាតិនិងអន្តរជាតិនឹងតើវាមានស្ថានភាពប្រែប្រួលយ៉ាងណាខ្ញុំនឹងសូមជម្រាបសួរទៅដល់លោកស្រីបន្តិចថាតើនៅពេលនេះលោកស្រីកំពុងស្ថិតនៅទីណាដែរបាទសូមជម្រាបសួរចាសជម្រាបសួរចាសខ្ញុំថិតកំហ៊ុនចាសតំណាងឲ្យប្រធានកិច្ចការនារីរបស់គណៈបកសង្គ្រោះជាតិក្រៅប្រទេសក៏ដូចជាអាមេរិកចាសឥឡូវនេះខ្ញុំកំពុងតែជីបើសចាសដែលយើងមួយថ្ងៃនេះគឺជាមួយនឹងបងប្អូនទាំងអស់គ្នាវីរៈយុវជនយើងនៅប្រទេសជប៉ុននេះទាំងអស់គ្នាដើម្បីធ្វើការងារ
ត្រៀមចាំទទួលលោកជំទាវម៉ូសុហួរក៏ដូចជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិលោកអង្គរធីហើយយើងបានព្រឹកមិញនេះបានធ្វើបុណ្យការប្រាក់សាមគ្គីចាពិតមែនតែយើងធ្វើការងារដើម្បីជាតិក៏យើងអត់ភ្លេចពីរឿងសាសនាយើងដែរចាអញ្ចឹងយើងរវល់មួយថ្ងៃក៏ល្ងាចហើយសូមអភ័យទោសដល់បងប្អូនទាំងអស់គ្នាដែលខ្ញុំធ្វើការ live នេះនៅក្នុងរថយន្តចាព្រោះយើងអត់មានពេលចាអញ្ចឹងហើយចាគឺខ្ញុំឥឡូវនេះកំពុងតែនៅលើរថយន្តចាអ្នកអរគុណច្រើនចំពោះលោកស្រីទឹកកំហុនដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃចូលនៅក្នុងចូលមកជជែកគ្នានៅក្នុងវេទិកាទូទាត់ព្រះអាទិត្យនៅថ្ងៃនេះអរលោកស្រីប្រិយមិត្តជនរួមជាតិគាត់ក៏បានដឹងដែរថាប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសជប៉ុនជាពិសេសគឺកម្លាំងពលករនៅក្នុងប្រទេសជប៉ុនដែលមានការដឹកនាំដោយលោកហៃវណ្ណាជាប្រធានចរណាសង្គ្រោះជាតិនៅប្រចាំប្រទេសជប៉ុននោះគឺថ្ងៃស្អែកនេះនឹងរៀបចំធ្វើមហាបតិកម្មមួយដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញគ្រប់នៅកិច្ចព្រមព្រៀងមួយចំនួនពាក់ព័ន្ធនឹងការចូលរួមនោះចំពោះលោកស្រីទឹកជំហួរដែលផ្ដល់វត្តមាននៅក្នុងប្រទេសជប៉ុននឹងតើមានប្រមាណអ្នកដែលតំណាងស្ត្រីក្នុងពិភពលោកបានទៅចូលរួមបតិកម្មក្នុងប្រទេសជប៉ុននោះបាទលោកស្រីចាយើងមានថ្នាក់ដឹកនាំមកពីខាងសហរដ្ឋអាមេរិកចាហើយមានមកពីកាណាដាចាអញ្ចឹងរួមសរុបទាំងអស់ចំនួនជាង15នាក់ចាដើម្បីចូលរួមមហាបតកម្មដែលដឹកនាំដោយលោកហៃវណ្ណាហើយនិងយុវជនទាំងអស់គ្នានៅប្រទេសជប៉ុនក៏ដូចជាអ្នកស្រីនិបបូរ៉ាដែរចាហើយគាត់មានវត្តមាននៅជិតនាងខ្ញុំនឹងដែរហើយនាងខ្ញុំនឹងផ្ដល់នៅការអនុញ្ញាតឲ្យគាត់ចូលរួមនៅក្នុងការ live វីដេអូនេះជាមួយនឹងនាងខ្ញុំដែរចាបន្តិចទៀតនេះចាបាទបាទសូមអរគុណចាស់និងសូមជម្រាបសួរចំពោះលោកស្រីដែលនៅក្បែរនឹងផងបាទចាយ៉ាបងអូនអ្នកស្រីបូរ៉ាចាចាជម្រាបសួរតំណាងឲ្យប្រជាពលរដ្ឋនៅប្រទេសជប៉ុនយើងខ្ញុំសូមគោរពព្រះសង្ឃបាទបាទនឹងអរគុណច្រើនចំពោះលោកស្រីវណ្ណាដែលបានផ្ដល់ដល់ពេលវេលាចូលក្នុងកម្មវិធីនេះបាទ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 អរគុណច្រើនបាទអរគុណចំពោះលោកស្រីដែលបានផ្ដល់ពេលវេលានៅក្នុងកម្មវិធីនេះផងដែរពាក់ព័ន្ធនឹងបញ្ហានឹងផងដែរខ្ញុំចង់ជម្រាបសួរចំពោះលោកស្រីកំហ៊ុនវិញម្ដងថាតើផែនការឬក៏គោលបំណងនៃការធ្វើបាតកម្មនៅក្នុងប្រទេសជប៉ុនហ្នឹងដើម្បីទាមទារអ្វីដែរបាទលោកស្រីសំមុនបាទចាក្នុងការធ្វើបាតកម្មនេះគឺយើងមានគោលបំណង4ចំណុចសំខាន់ចាគឺទី1គឺយើងទាមទារឲ្យម្ចាស់ហត្ថលេខីដែលនៅប្រទេសជប៉ុននេះចាចូលរួមចាលើកស្ទួយស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាក៏ដូចជាចូលរួមស្ដារនៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាព្រោះយើងដឹងហើយថាលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគឺបានស្លាប់បាត់បង់ជីវិតទៅហើយចាហេតុអ្វីបានយើងខ្ញុំថាបានស្លាប់បាត់បង់ជីវិតទៅហើយដូចយើងឃើញហើយថ្មីថ្មីនេះចាមានសកម្មជនគណបក្សសង្គ្រោះជាតិប្រជាពលរដ្ឋធម្មតាគាត់គ្រាន់តែបញ្ចេញមតិចាបញ្ចេញមតិឬក៏ចង់ជាពីទឹកចិត្តរបស់គាត់នៅការស្រឡាញ់រាប់អានអ្នកជាតិនិយមដែលបានបាត់បង់ជីវិតទៅហើយលោកវីរៈបណ្ឌិតកែមណៃក៏ត្រូវគេបានចោទប្រកាន់ចាទាំងបំពានដោយគ្មានទោសកំហុសអ្វីសោះហ្នឹងគឺចាប់ដាក់ពន្ធនាគារអញ្ចឹងគេប្រើច្បាប់ដែលបំពានទាំងអស់ហ្នឹងមកលើប្រជាពលរដ្ឋយើងបំបិតសិទ្ធិបំបិតការនិយាយស្ដីអ្វីទាំងអស់ហ្នឹងគឺដើម្បីគម្រាមកំហែងប្រជាពលរដ្ឋយើងកុំឲ្យយើងមានការតស៊ូបញ្ចេញមតិដើម្បីទាមទារនូវសិទ្ធិដែលប្រជាពលរដ្ឋខ្មែរយើងចង់បានចាទី2គឺគោលបំណងនៃបដកម្មហ្នឹងគឺយើងទាមទារឲ្យម្ចាស់ហត្ថលេខីហ្នឹងចាកុំឲ្យចូលរួមគ្រប់គ្រងនៅរបបដាច់ការឯកបកហ៊ុនសែនដែលគាត់តែងតែធ្វើបាបនៅសកម្មជនគណៈបក្សសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងចា៎ហើយទី3មួយទៀតគឺយើងទាមទារឲ្យម្ចាស់ហត្ថលេខីទាំងអស់ជាពិសេសគឺប្រទេសជប៉ុននឹងដូចគ្នាដែរចូលរួមនៅការទទួលដឹងឮដែលយើងនឹងធ្វើយុទ្ធនាការយើងនឹងធ្វើមាតុភូមិនិវត្តទៅប្រទេសកម្ពុជាយើងវិញព្រោះយើងដឹងហើយថាប្រទេសនីមួយៗប្រជាជនមួយមួយគឺយើងមានសិទ្ធិសេរីភាពក្នុងការវិលត្រឡប់ទៅប្រទេសកំណើតខ្លួនវិញចាហើយដូចគ្នានោះដែរយើង
ឲ្យគេគ្រប់គ្រងយើងធ្វើយុទ្ធនាការទាំងអស់គ្នាទូទាំងពិភពលោកយុទ្ធនាការមាតុភូមិនិវត្តវល់ត្រឡប់ទៅមាតុភូមិយើងវិញអមដំណើរដោយលោកប្រធានស្ដីទីសំនឹងស៊ីនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកដើម្បីទៅរំដោះលោកប្រធានគំសខារបស់យើងហើយនិងសកម្មជនអ្នកស្នេហាជាតិទាំងអស់នៅក្នុងប្រទេសកម្ពុជាចា៎ហើយទី4ទៀតចា៎យើងសូមទាមទារឲ្យម្ចាស់ហត្ថលេខីទាំងអស់ចា៎គឺដើម្បីឲ្យពួតអមយកឈប់គ្រប់គ្រងនៅរបបដាច់ការដែលធ្វើបាបប្រជាពលរដ្ឋខ្មែរយើងជារៀងរាល់ថ្ងៃចា៎បាទអរគុណច្រើនចំពោះលោកស្រីកំហ៊ុនដែលបានផ្ដល់ព័ត៌មានយ៉ាងខ្ចោះអំពីបញ្ហាគូលំនងនៃការធ្វើបាតកម្មខ្ញុំសូមអធិស្ឋានដើម្បីងាកទៅសួរចំពោះលោកស្រីវណ្ណាវិញដែលគាត់មានវត្តមានក្នុងទីនេះចង់ជម្រាបសួរចំពោះលោកស្រីថាតើមកដល់ពេលនេះសម្រាប់ប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាពលករក៏ដូចជាលោកលោកស្រីដែលមានវត្តមាននៅលើទឹកដីនៃប្រទេសជប៉ុនហ្នឹងតើថ្ងៃស្អែកហ្នឹងប្រហែលជាមានកម្លាំងមកចូលរួមហ្នឹងប៉ុន្មានដែរកោះកោដែរឬទេបាទចាថ្ងៃស្អែកនេះខ្ញុំមិនទាន់ដឹងថាការចូលរួមនឹងមានប្រមាណទេព្រោះអីយើងមិនអាចគ្រប់គ្រងនៅចំនួនមនុស្សយើងគ្រាន់តែប្រហែលជា2ទៅ300នាក់យើងនិយាយទៀតចុះអត់ហ៊ាននិយាយខ្ពស់ទេប៉ុន្តែខ្ញុំគិតថាមានការចូលរួមច្រើនលើដែលការគ្រងទុកចំពោះប្រជាពលរដ្ឋខ្មែរក៏ដូចជាពលករឬក៏ដូចជាអស់លោកស្រីដែលគាត់កំពុងរស់នៅក្នុងប្រទេសជប៉ុនហើយឃើញប្រមាណថ្ងៃនេះគឺសស្រាក់សស្រាំមែនតែនបានទៅទទួលអមដំណើររបស់ថ្នាក់ដឹកនាំសំខាន់សំខាន់នៃគណៈបកសង្គ្រោះជាតិជាពិសេសគឺលោកជំទាវមូសុហួរដែលបានផ្ដល់វត្តមាននៅក្នុងប្រទេសជប៉ុនចំពោះបងប្អូនពលករនៅទីនោះក៏ដូចជាប្រជាពលរដ្ឋខ្មែរនៅទីនោះគាត់មានអារម្មណ៍យ៉ាងណាដែរនៅពេលបានជួបថ្នាក់ដឹកនាំកំពូលកំពូលនៃគណៈបកសង្គ្រោះជាតិនោះបាទចាដូចជារូបខ្ញុំផ្ទាល់ដែរខ្ញុំមើលទៅសកម្មភាពរបស់បងប្អូនទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ពួកគាត់សប្បាយរីករាយណាស់ពួកគាត់មានមោទនភាពពួកគាត់មិននឹកស្មានថាលោកស្រីអញ្ជើញមកគាត់ដឹងទេតែតកັບថ្ងៃយើងប្រាប់គាត់ទៅដោយសប្បាយឲ្យគាត់ចឹងគាត់អូយគាត់រីករាយណាស់អូលោកស្រីមកលោកស្រីខ្ញុំទៅទទួលដែរខ្ញុំទៅទទួលដែរមកឡើងម្លាននេះចាម្លានបើអាចលោកស្រីអាចបង្ហាញកាមេរ៉ាទៅខាងក្រោយទៀតខ្ញុំសុំមើលដែរអ្នកចូលរួមបន្តិចមើលតើច្រើនប្រហែលប៉ុន្មានក្នុងមួយឡានហ្នឹងបាទចាអឺហើយមាន2ឡានទៀតចាមាន2ឡាននៅខាងក្រោយទៀតនៅខាងមុខទៅមុននិងខាងក្រោយទៅមុខចាចាបងប្អូនបាទអូបាទនឹងអរគុណច្រើនមែនទែនបាទបាទអរគុណច្រើនមែនទែនសូមលើកដែរចាប់ទៅមួយបាទមើលទៅពិតជាសប្បាយមែនទែនចំពោះប្រជាពលរដ្ឋខ្មែរយើងដែលគាត់រស់នៅក្នុងប្រទេសជប៉ុនមិនថាជាពលករឬក៏ប្រជាពលរដ្ឋនោះទេដែលគាត់មានចិត្តត្រេកអរទៅទទួលស្វាគមន៍ថ្នាក់ដឹកនាំសំខាន់សំខាន់នៃគណៈបកសង្គ្រោះជាតិដែលទៅចូលរួមធ្វើមហាបាតកម្មនៅក្នុងប្រទេសជប៉ុនថ្ងៃស្អែកនេះឥឡូវនេះខ្ញុំចង់ជម្រាបសួរបងស្រីបន្តិចថាគោលបំណងនៃការធ្វើបាតកម្មនឹងដោយបងស្រីកំហួរគាត់បានប្រាប់ខាងដើមនឹងហើយគឺមាន4ចំណុចប៉ុន្តែខ្ញុំចង់ជម្រាបសួរចំពោះបងវិញថានៅពេលដែលបងបានចូលរួមនឹងធ្វើកម្មវិធីនេះមានការភ័យខ្លាចឬក៏មានការរាំងស្ទះពីអាជ្ញាធរនៃរដ្ឋាភិបាលជប៉ុនដែរទេបាទចាអត់មានទេចាពួកយើងបានធ្វើនឹងគឺមានសមច្បាប់ទម្លាប់ត្រឹមត្រូវពីរដ្ឋាភិបាលដូចជាលោកអន្តរាគមរដ្ឋខាងប៉ូលីសអញ្ចឹងណាយើងបានសូមច្បាប់ត្រឹមត្រូវពួកគាត់ជួយគ្រប់គ្រងយើងជានិច្ចដូចជាសារព័ត៌មានដូចអ្នកកសែតក៏គាត់បានឲ្យយើងនឹងជួយផ្ដល់ដំណឹងឲ្យគាត់ផងបើសិនជាមានបាតកម្មបើមានការធ្វើអីជួបជុំអីបងប្អូនខ្មែរពួកគាត់នឹងចូលរួមអញ្ចឹងយើងបានទឹកចិត្តពីគាត់ពួកគាត់ច្រើនគាត់បាននិយាយថាយើងគួរតែធ្វើបន្តទៀតទៅពួកបងប្អូនប្រជាពលរដ្ឋខ្មែរដែលនៅក្នុងប្រទេសជប៉ុនគួរតែបន្តសកម្មភាពនៅរហូតទៀតចោះហើយស៊ូបន្តទៀតកុំធ្វើម្ដងហើយស្ងាត់ធ្វើម្ដងហើយស្ងាត់នឹងក៏ជាយោបល់របស់ក្រុមការងាររបស់ពួកខាងពូប៉ូលីសចាពូខាងរដ្ឋាភិបាលជប៉ុនក៏និយាយមកចារដ្ឋាភិបាលជប៉ុនចារដ្ឋាភិបាលជប៉ុនចាអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយមែនទែននៅថ្ងៃនឹងដែលបានស្ដាប់សម្ដីរបស់គាត់ថាកុំធ្វើឲ្យស្ងាត់ទោះបីជាតិចក៏ដោយចាក៏ដោយត្រូវតែធ្វើបន្តទៅទៀតរហូតដល់បានជោគជ័យគាត់សង្ឃឹមថាពួកយើងនឹងធ្វើបានជោគជ័យចាអ
អរគុណច្រើនចំពោះលោកស្រីខ្ញុំពិតជាមានសេចក្តីត្រេកអរមែនតែនចំពោះប្រជាពលរដ្ឋខ្មែរដែលស្ថិតនៅឯឆ្ងាយប្រទេសជាពិសេសនៅក្នុងប្រទេសជប៉ុនដែលមានចិត្តឈឺស្អាលជួយប្រទេសជាតិទាមទារនៅបញ្ហាផ្សេងៗដែលក្នុងប្រទេសកម្ពុជាយើងកំពុងតែខាតបង់ឬកំពុងតែរំលោភបំពានពីរបបក្រុងភ្នំពេញខ្ញុំចង់ជម្រាបសួរទៅដល់លោកស្រីថាតើលោកស្រីមានពាក្យពេចន៍អ្វីបន្ថែមទៀតទេដើម្បីគៀងគរដល់ប្រជាពលករក៏ដូចជាបងប្អូនជនរួមជាតិខ្មែរយើងនៅក្នុងទឹកដីជប៉ុនឲ្យទៅចូលរួមធ្វើបាតកម្មនៅថ្ងៃស្អែកនេះបាទចា៎សម្រាប់លោកខ្ញុំនាងខ្ញុំផ្ទាល់ក៏ដូចជាបងប្អូននៅក្នុងប្រទេសជប៉ុនជាច្រើនក្រុមការងារជាច្រើនដែលគាត់មានគំនិតក៏មានយោបល់ដូចខ្ញុំដែរគាត់ក៏សូមអំពាវនាវទៅដល់បងប្អូនដែលរស់នៅទាំងចាស់ទាំងក្មេងទាំងអ្នកមកជាសូមសិទ្ធិជ្រកកោនជាអ្នកជាសិកាកាមជាសិកាការនីជាអ្នកមកជានិស្សិតសូមឲ្យពួកគាត់មានការចូលរួមឲ្យបានច្រើនកម្លាំងចូលរួមច្រើនគឺយើងបញ្ជាក់ឲ្យរដ្ឋាភិបាលជប៉ុនគេមើលឃើញថាពួកយើងគឺធ្វើមែនតស៊ូមែនមានកម្លាំងច្រើនមែនអញ្ចឹងអ្នកខ្លះគាត់និយាយថាមិនបាច់គិតអីទេមកធ្វើតការទៅអញ្ចឹងណាតែខ្ញុំកុំគិតខ្ញុំសុំសំណូមពរទៅឲ្យពួកគាត់ថាធ្វើការរោលុយបានតែមកគ្រានឹងទេអនាគតប្រទេសជាតិយើងទឹកដីរបស់យើងត្រឡប់ទៅផ្ទះយើងវិញយើងរស់បានស្រួលអត់យើងគេងបានស្រួលអត់យើងមានសិទ្ធិនិយាយក្នុងការរស់នៅអត់អត់មានទេអញ្ចឹងសូមឲ្យពួកគាត់គិតពីអនាគតទៅបានវិញបន្តិចកុំគិតតែពេលខ្លីមួយថ្ងៃនឹងថាបានលុយធ្វើការយកលុយសំទៅផ្ទះតែទៅផ្ទះវិញនឹងតើមានសក្តីសុខអត់សូមឲ្យគាត់ងាកទៅដល់ពេលគាត់ទៅស្រុកខ្មែរវិញហើយសូមឲ្យគាត់កុំខ្លាចខ្ញុំមិនហ៊ានចូលរួមបាតកម្មទេខ្ញុំទៅចិត្តទៅស្រុកខ្មែរវិញអត់ទេកុំខ្លាចអញ្ចឹងយើងត្រូវតែធ្វើបើយើងមិនធ្វើអនាគតប្រទេសជាតិរបស់យើងកូនចៅរបស់យើងចំនួនក្រោយក៏នឹងបន្ទោសថាមកវិញចំនួនយើងនឹងអត់មានធ្វើអីអត់បាត់ផ្លូវឲ្យពួកគាត់បានជាប្រទេសជាតិត្រូវបាត់បង់អញ្ចឹងសូមឲ្យបងប្អូននៅប្រទេសជប៉ុនទាំងអស់កុំគិតថាមកសងំធ្វើតការយកតលុយពេកគួរតែធ្វើអ្វីដែលជាប្រយោជន៍របស់ជាតិយើងត្រូវការយើងអ្វីពេលនេះគឺជាពេលវេលាដែលយើងត្រូវធ្វើចា៎បាទពិតជាអរគុណច្រើនចំពោះលោកស្រីហាន់វណ្ណាវណ្ណាខ្ញុំសូមបន្តិចទៀតដើម្បីបន្តជួបជាមួយវាគ្មិនយើងម្នាក់ទៀតគឺចង់ជម្រាបសួរដល់លោកស្រីថាអារម្មណ៍របស់លោកស្រីនឹងតើមានបំណងផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋស្រុកខ្មែរដែរទេហើយជាពិសេសគឺទៅដល់ភូមិស្រុករបស់លោកស្រីនឹងតែម្ដងថាសូមឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកនឹងងើបឈរឡើងដើម្បីជួយឲ្យប្រទេសកម្ពុជាឲ្យរួចចាកអំពីរបបផ្ដាច់ការបានសិទ្ធិសេរីភាពពេញលេញតើលោកស្រីមានពាក្យពេចន៍អីផ្ដាំផ្ញើទៅដល់អ្នកស្រុកភូមិរបស់លោកស្រីទេបាទសូមគោរពជើញចា៎ខ្ញុំសូមផ្ដាំផ្ញើទៅអ្នកស្រុកភូមិរបស់ខ្ញុំនៅទីរួមខេត្តក៏ដូចជាខេត្តសៀមរាបមិនតែប៉ុណ្្នឹងទេសូមឲ្យគ្រប់ប្រទេសគ្រប់ខេត្តក្រុងនៃប្រទេសខ្មែរសូមឲ្យក៏មានការខ្លាចសូមឲ្យបញ្ចេញនូវសិទ្ធិរបស់យើងសូមឲ្យហ៊ាននិយាយសូមឲ្យកុំអោបដៃឈោមើសូមឲ្យហ៊ានប្រយុទ្ធចាហ៊ានធ្វើអ្វីគ្រប់ដើម្បីជាសិទ្ធិរបស់យើងកុំខ្លាចចាអញ្ចឹងសូមរងចាំឱកាសដែលលោកប្រធានស្ដីទីសំរងស៊ីចូលទៅយើងនឹងហំដំណើរគាត់យើងនឹងធ្វើការជាមួយគាត់យើងមិនធ្វើអីតែម្នាក់ឯងទេយើងធ្វើមានច្បាប់ទម្លាប់នៅប្រទេសក្រៅបើកផ្លូវឲ្យយើងអញ្ចឹងសូមបងប្អូនកុំខ្លាចឱកាសនឹងបងប្អូនត្រូវតែរួមគ្នាបងប្អូនកុំគិតថាមានការខ្លាចភ័យអីយើងមិនធ្វើម្នាក់ឯងទេកម្លាំងរួមទាំងអស់គ្នាគឺនឹងទទួលបានអ្វីដែលល្អដែលជោគជ័យដូចយើងប្រាថ្នាអញ្ចឹងសូមផ្ដាំទៅបងប្អូនទាំងអស់រងចាំឱកាសនឹងសូមជឿជាក់សំរងស៊ីគឹមសុខាជាមនុស្សតែមួយបើបងប្អូនចង់មានការផ្លាស់ប្ដូរមែនបងប្អូនត្រូវតែជឿជាក់ត្រូវតែមានទំនុកចិត្តកុំត្រូវអស់ក្តីសង្ឃឹមត្រូវតែសង្ឃឹមភាពជឿជាក់និងភាពសង្ឃឹមធ្វើឲ្យអ្នកទាំងអស់គ្នាទទួលបានជោគជ័យសូមអំពាវនាវបងប្អូនគ្រប់ប្រទេសចាប្រទេសខ្មែរទាំងអស់ចានៅប្រទេសខ្មែរទាំងអស់សូមឲ្យបងរឹងចំហូររឹងមាំដំដែលដដែលបងរឹងចំហូរចាពង្រឹងចំហររឹងមាំដដែលរងចាំក្រុមការងារយើងទីពីប្រទេសក្រៅទៅគឺយើងរួមគ្នាជាធ្លុងមួយចាហើយសូមឲ្យហ៊ានយើងមិនមែនធ្វើអីខុសទេគឺយើងត្រូវការដឹកនាំត្រូវការបដូរអ្នកដឹកនាំគឺជាតួនាទីរបស់យើងជាប្រជាពលរដ្ឋយើងត្រូវតែមានសិទ្ធិនិយាយដូរអញ្ចឹងយើងត្រូវតែមានការនិយាយយើងកុំខ្លាចបងប្អូនទាំងអស់គ្នានៅប្រទេសកម្ពុជាពេលនេះគឺបងប្អូនត្រូវតែប្រើសិទ្ធិរបស់បងប្អូនប្រាឥទ្ធិពលរបស់បងប្អូនគ្រប់គ្នាទាំងអស់ដើម្បីឲ្យមានការផ្លាស់ប្ដូរបើមិនអញ្ចឹងទេស្រុកយើងនឹងត្រូវបាត់បង់ចំណន់យើង
គឺมันបានធ្វើអ្វីมันបានសាងអង្គវត្តมันបានថែរក្សាអីបានតែយើងត្រូវតែរក្សាជាទឹកចុងក្រោយនឹងគឺត្រូវការឲ្យមានការផ្លាស់ប្ដូរចាយើងជាខ្មែរអង្គដែលមានគេឈ្មោះល្បីល្បាញនៅក្នុងពិភពលោកយើងកុំឲ្យអង្គវត្តយើងបាត់បង់គេដំណើរដូនតាយើងសូមថែរក្សានឹងត្រូវឲ្យបដូរអ្នកដឹកនាំបានអញ្ចឹងទេគេដំណើរដូនតាយើងត្រូវបាត់បង់ចាសូមអរគុណជម្រាបលាចាបាទបាទអរគុណច្រើនចំពោះលោកស្រីវណ្ណាដែលគាត់បានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋខ្មែរយ៉ាងខ្វល់ខ្វាយហើយទាំងទឹកភ្នែកលលីងលលងផងដែរនេះគឺសបញ្ជាក់ថាសន្តានទឹកចិត្តរបស់គាត់ពិតជាពុះគ្រប់គ្រងចង់ឲ្យប្រជាពលរដ្ឋខ្មែរយើងបានទទួលនៅសិទ្ធិសេរីភាពពេញលេញដូចជាប្រទេសជប៉ុនផងដែរពិតជាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រីដែលបានចែករំលែកនៅការចេះដឹងក៏ដូចជាវីរភាពដ៏ក្លាហានក្នុងការចូលរួមទាមទារសិទ្ធិសេរីពលរដ្ឋខ្មែរយើងតែម្ដងនៅក្នុងឱកាសនេះផងដែរក៏វត្តមានរបស់លោកជំទាវមូសុខួរក៏បានចូលមកក្នុងកម្មវិធីហើយដែរទូព្រះបង្គំខ្ញុំបករណានឹងងាកទៅជួបជាមួយនឹងសូមអធិស្ឋានចំពោះវាគ្មិនយើងទី1សូមអធិស្ឋានជួបជាមួយនឹងលោកជំទាវមូសុខួរបន្តិចពីព្រោះតែគាត់បានផ្ដល់វត្តមាននៅក្នុងទីនេះហើយបាទលោកជំទាវសូមជម្រាបសួរបាទចាជម្រាបសួរលោកសមន្ថេតបាទអរគុណច្រើនណាស់ចំពោះលោកជំទាវមុខសុខគាត់គឺជាអនុប្រធានគណៈបកសង្គ្រោះជាតិហើយគាត់បានផ្ដល់ពេលវេលាដ៏មមាញឹកចូលនៅក្នុងកម្មវិធីទូទាស់ព្រះអាទិត្យដើម្បីចែករំលែកនៅព្រឹត្តិការណ៍ថ្មីថ្មីជាតិទាំងអន្តរជាតិលោកជំទាវខ្ញុំបានទទួលព័ត៌មានថាលោកជំទាវទើបតែបានទៅដល់ហូតែលមុននេះបន្តិចនៅក្នុងប្រទេសជប៉ុនតើជាការពិតទេមែនទេបាទចាជាការពិតហើយសូមអភ័យទោសពីបងប្អូនទាំងអស់គ្នាបើសិនជាមុខមិនសូវស្រស់ញញឹមមិនសូវស្រស់ប៉ុន្តែមិនទាន់ទើបតែបើកទ្វារចូលអំបាញ់បានអំបាញ់វិញទេប៉ុន្តែនេះគឺជាការមួយដ៏តូចតាចណាស់ចំពោះការខិតខំបើសិនជាប្រៀបធៀបជាមួយនឹងការខិតខំនៃបងប្អូនជនរួមជាតិខ្មែរយើងនៅប្រទេសជប៉ុនទៀតហើយជាពិសេសគណៈកម្មការនៃគណៈបក្សសង្គ្រោះជាតិមានលោកវណ្ណាហៃជាដើមដែលបានមករៀបចំនៅពេលវាដ៏មានសារៈសំខាន់ថ្ងៃចាប់ពីថ្ងៃស្អែកទៅគឺមានការជួបជុំគ្នាជាមួយនឹងសមាគមសមាជិកនៃគណៈបក្សសង្គ្រោះជាតិបងប្អូនខ្មែរជនរួមជាតិនៅប្រទេសជប៉ុនផងដើម្បីបង្ហាញនៅការកង្វល់នៅប្រទេសបងប្អូនខ្មែរនៅប្រទេសជប៉ុនជាពិសេសយុវជនដែលជាពលករដ៏សំខាន់កម្លាំងពលកម្មដ៏សំខាន់នៃប្រទេសកម្ពុជាយើងនៅប្រទេសជប៉ុនបង្ហាញអោយសូមអោយប្រទេសជប៉ុនទទួលដើរតួជាកិច្ចអ្នកហត្ថលេខានៃកិច្ចប្រឹងប្រែងទីក្រុងប៉ារីបន្តនៅតួនាទីរបស់ប្រទេសជប៉ុនឲ្យបានខ្លាំងក្លាដូចដែលប្រទេសជប៉ុនដូចជាពលរដ្ឋជប៉ុនជួយប្រទេសកម្ពុជានិងប្រជាពលរដ្ឋកម្ពុជាជាយូរអង្វែងណាស់មកហើយនៅពេលនេះប្រទេសកម្ពុជាយើងកំពុងតែចូលនៅក្នុងគ្រោះថ្នាក់ដ៏ធំណាស់គឺការបាត់បង់ EBA ជាមួយគ្នានេះបើយើងនិយាយអំពីការបាត់បង់ EBA យើងនិយាយអំពីការបាត់បង់នៅសិទ្ធិសេរីភាពនៃប្រជាពលរដ្ឋយើងបាត់បង់លទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយយើងធំណាស់គឺបាត់បង់នៅការងាររាប់តែប៉ះពាល់ទៅដល់បងប្អូនខ្មែរយើងជាពិសេសជីវិតរស់នៅនៃកម្មកកម្មការនីយើងនិងគ្រួសារប្រជាពលរដ្ឋក្រីក្ររាប់លានអ្នកប្រជាយើងនៅខ្ញុំមកចូលរួមជាមួយនឹងគណៈកម្មការរៀបចំបដកម្មនៅប្រទេសជប៉ុននៅសមាននៅវេទិកានៅថ្ងៃស្អែកនេះបង្ហាញឲ្យឃើញថាពលរដ្ឋខ្មែរទោះបីជានៅទីកន្លែងណាក៏នៅតែយកផលប្រយោជន៍ជាតិជាធំហើយជាពិសេសអរគុណដល់ក្មេងួយជាយុវជនមកធ្វើការងារនៅជាអ្នកពលករចំណាក់ស្រុកនៅតែមានការប្រួយបារម្ភដល់ប្រទេសជាតិយើងនេះគឺជាមោទនភាពនេះគឺជាវីរភាពដ៏ខ្ពង់ខ្ពស់ដ៏ហើយនូវភាពក្លាហានដែលយើងជាពលរដ្ឋខ្មែរត្រូវតែចូលរួមដូចជាក្មួយអំបញ្ញវិញបានធ្វើការអំពាវនាវអញ្ចឹងសូមអំពាវនាវឲ្យក្មួយនៅបងប្អូននៅប្រទេសជប៉ុននៅថ្ងៃស្អែកចូលរួមជាមួយនឹងយើងខ្ញុំនៅក្នុងវេទិកាចាប់ពីថ្ងៃមក10ទៅរហូតទៅដល់ការដង្ហែញាត់របស់យើងក៏ដង្ហែនៅក្បួនរបស់យើងគឺយើងមិនមែនមកប្រឆាំងអ្នកណាទេយើងមិនមែនមកជំទាស់អ្នកណាទេតែយើងជំទាស់នៅលើអ្វីដែលធ្វើឲ្យមានបាត់បង់នៅលោកហ៊ុនសែនដែលធ្វើឲ្យមានការបាត់បង់នៅសិទ្ធិសេរីភាពប្រជាពលរដ្ឋយើងបាត់បង់លទ្ធិប្រជាធិបតេយ្យហើយនៅការចាប់ចងនៅតែចាប់ចងប្រជាពលរដ្ឋយើងជាពិសេសឃុំឃាំងលោកប្រធានកឹមសុខានៅក្នុងពេលតែ3-2សប្តាហ៍ទៀតចូលទៅដល់
ឆ្នាំទី2ហើយដូច្នេះយើងនៅតែទៀមទីអនុការដោះលែងលោកប្រធានគណៈសាសនានេះគឺជាការចង់បានបំផុតនៃប្រទេសនៃពលរដ្ឋខ្មែរយើងគឺចង់ឲ្យបានទុកឲ្យ EBA ហើយឲ្យរក្សាប្រទេសជាតិយើងជាប្រទេសកម្ពុជាដែលមានឯករាជ្យភាពនិងពលរដ្ឋភាពទឹកដីរក្សាអត់បានឲ្យបានកុំឲ្យបាត់បង់ទៅប្រទេសជប៉ុនអត់ទៅប្រទេសចិនដែលជាប្រទេសកុម្មុយនីសបាទអរគុណច្រើនចំពោះលោកជំទាវដែលបានធ្វើការចាប់អារម្មណ៍យ៉ាងខ្លាំងក្នុងការចូលរួមធ្វើបដកម្មជាមួយនឹងប្រជាពលរដ្ឋខ្មែរក៏ដូចជាកម្លាំងយុវជនយុវនារីនៅក្នុងប្រទេសជប៉ុនលោកជំទាវខ្ញុំបានដឹងថាការខិតខំប្រឹងប្រែងរបស់លោកជំទាវគឺច្រើនមកហើយពាក់ព័ន្ធនឹងបញ្ហាការងារបរទេសជាពិសេសគឺទៅបែកខាងអឺរ៉ុបសហរដ្ឋអាមេរិកជាដើមហើយឥឡូវថ្មីៗនេះលោកជំទាវបានផ្ដល់វត្តមាននៅក្នុងប្រទេសជប៉ុនទៀតនេះគឺជាការទូតមួយយ៉ាងខ្ពង់ខ្ពស់ជាការទូតមួយយ៉ាងល្អបំផុតសម្រាប់នយោបាយនៅក្នុងប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរក៏ដូចជាថ្នាក់ដឹកនាំនៅតាមមូលដ្ឋានជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែរំពឹងចង់ដឹងអំពីការធ្វើការបរទេសរបស់លោកជំទាវក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាក្នុងគណៈបក្សសង្គ្រោះជាតិខ្ញុំចង់ជម្រាបសួរចំពោះលោកជំទាវថាតើការដែលការងារបរទេសតំណាក់តំណងជាមួយនឹងអន្តរជាតិបែកខាងអឺរ៉ុបនិងសហរដ្ឋអាមេរិកជាពិសេសថ្មីៗនេះគឺបានដល់ទឹកដីនៃប្រទេសជប៉ុនហ្នឹងតើវាឈានទៅដល់កម្រិតណាហើយហើយបានផលទំហំប៉ុណ្ណាដែរបាទលោកជំទាវបាទសូមគោរពជើញយើងយកអបរិបត្តិប្រជាធិបតេយ្យសេរីពហុបកយើងយកកិច្ចព្រមព្រៀងទីក្រុងប៉ារីជាបរិបត្តិនៃតំបន់អាស៊ីនិងតំបន់អាស៊ានទាំងមូលនៅក្នុង2សប្តាហ៍នេះយើងខ្ញុំជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមកចូលមកដល់ប្រទេសអាស៊ីហើយនិងអាស៊ានដូច្នេះយើងមិនមែនធ្វើការទូតតែជាមួយនឹងសហគមន៍អឺរ៉ុបទេសហគមន៍អឺរ៉ុបគេបានបង្ហាញនៅជំហររបស់គេហើយសហរដ្ឋអាមេរិកបានបង្ហាញនៅជំហររបស់គេគឺការទៀមទាឲ្យរក្សាឲ្យមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកក្នុងករណីដែលជាការគប់តរំលាយគណៈបក្សសង្គ្រោះជាតិការចាប់ចោលលោកប្រធានកឹមសុខាការបំបត្តិមិនឲ្យមានសេរីភាពរបស់បងប្អូនប្រជាពលរដ្ឋខ្មែរនេះគឺជាជំហរដែលជាការប្រួយបារម្ភហើយវិធានការដែលសហគមន៍អឺរ៉ុបនឹងចាត់វិធានការគឺគេនឹងដក EBA ហើយសូមរំលឹកថានៅថ្ងៃស្អែកគឺជាថ្ងៃដែលសហគមន៍អឺរ៉ុបគណៈកម្មការនៃសហគមន៍អឺរ៉ុបនឹងបញ្ចប់ពង្រៀងនៃរបាយការណ៍របស់គេក្នុងការដែលជាលក្ខខណ្ឌនៃប្រទេសនៃសហគមន៍អឺរ៉ុបបើសិនជាប្រទេសកម្ពុជាយើងចង់បានឲ្យបន្តប្រទីបសាសហគមន៍អឺរ៉ុបទៅទៀតរឿងបាយការណ៍របស់គេជាពង្រៀងចាប់ផ្ដើមនៅថ្ងៃស្អែកនឹងហើយគេនឹងបញ្ចប់នៅថ្ងៃស្អែកនេះហើយចា៎ហើយចំពោះប្រទេសនៅអាស៊ានក៏ដូចជានៅអាស៊ីទាំងមូលពីព្រោះអាស៊ានយើងមានឃើញថាប្រទេសទាំង10នៃសមាជិកនៃអាស៊ានតែនៅក្នុង10នេះអត់មានប្រទេសជប៉ុនទេហេតុអីបានជាយើងខ្ញុំមកដល់ប្រទេសជប៉ុនអាស៊ានយើងត្រូវតែដឹងថាអាស៊ាននៅក្នុងតំបន់អាស៊ីចាហើយដូច្នេះគេតែងតែប្រជុំអាស៊ានជប៉ុនអាស៊ានសហគមន៍អឺរ៉ុបអាស៊ានអូស្ត្រាលីអាស៊ានបន្តបន្តទៀតដូច្នេះយើងតែមិនមើលតែអាស៊ានទេគឺយើងយកមកដាក់នៅក្នុងបរិបទនៃអាស៊ីដូច្នេះយើងនៅក្នុងអាស៊ីនេះគឺយើងឃើញថាវត្តមាននៃប្រទេសចិនវត្តមានវត្តប្រទេសចិនចូលមកលុកលំទៅដល់សេដ្ឋកិច្ចដល់ពលរដ្ឋភាពទឹកដីនៃប្រទេសជាតិយើងនេះគឺថាមាននៅក្នុងតាមរយៈអំណាចរបស់លោកហ៊ុនសែនដូច្នេះយើងត្រូវតែយករឿងនេះយកមកដាក់ជូនទៅដល់អាស៊ានជូនទៅអាស៊ីមកគិតគូរជាមួយនឹងយើងជាអ្នកប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងបាទអរគុណច្រើនចំពោះលោកជំទាវពាក់ព័ន្ធនឹងបញ្ហាព័ត៌មានថ្មីថ្មីជាពិសេសគឺការងារបរទេសរបស់គណៈបក្សសង្គ្រោះជាតិដែលលោកប្រធានក្នុងដើរតួនាទីសំខាន់ក្នុងការរកដំណោះស្រាយជួយប្រទេសកម្ពុជាគឺការអនុគ្រោះ EBA ជាដើមខ្ញុំចង់ជម្រាបសួរលោកជំទាវមួយទៀតដែរពាក់ព័ន្ធនឹងបញ្ហាថ្មីថ្មីជាពិសេសគឺថ្ងៃនឹងតែម្ដងកម្មវិធីទូទាស់បានលើកយកអំពីបញ្ហាមួយដែលបែកធ្លាយព័ត៌មានបែកធ្លាយចេញពីក្នុងរបបក្រុងភ្នំពេញគឺការបញ្ជារបស់លោកហ៊ុនសែនទៅលោកនិតសរវឿនដែលជាអគ្គស្នងការមេវិជ្ជាស្នងការជាតិនោះបានឲ្យត្រៀមកម្លាំង
ចូលរួមចាប់លោកប្រធានសភាពេលពេលត្រឡប់ទៅវិញហើយជាពិសេសនោះផងដែរពេលថ្មីថ្មីប្រហែលថ្ងៃនេះក៏មេតបនឹងមេនគរបាលនៃរបបក្រុងភ្នំពេញបានធ្វើការប្រជុំគ្នានិងដាក់ព្រឹកឡើងយ៉ាងច្រើននៅតាមខ្សែក្បាត់ព្រំដែនដើម្បីរងចាំចាប់អ្នកស្នេហាជាតិក៏ដូចជាត្រាច់នយោបាយជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងបញ្ហាហ្នឹងតើលោកជំទាវគិតយ៉ាងណាដែរថាតើរបបលោកហ៊ុនសែនធ្វើនេះវាជាដំណោះស្រាយទីជួយប្រទេសជាតិឬក៏ដំណោះស្រាយនយោបាយនេះដែរទេបាទខ្ញុំទី1គឺថាផែនការមាតុភូមិនិវត្តនៃឋានៈដឹកនាំគណៈបកសង្គ្រោះជាតិជាពិសេសមាតុភូមិនិវត្តនៃលោកប្រធានស្ដីទីសំដងស៊ីគឺថាយើងអត់ដូរទេអត់ផ្លាស់ប្ដូរទេផែនការយើងទៅមុខនៅក្នុងការចូលរួមជាមកប្រទេសជប៉ុនហ្នឹងក៏ជានៅក្នុងផែនការនៃមាតុភូមិនិវត្តហ្នឹងដែរទី1ទី2យើងជឿជាក់ថាលោកហ៊ុនសែនធ្វើនេះគឺធ្វើដើម្បីគម្រាមកុំអោយប្រជាពលរដ្ឋខ្មែរមកទទួលស្វាគមន៍លោកប្រធានស្ដីទីសំរងស៊ីដូច្នេះបង្ហាញឲ្យឃើញជាថ្មីម្ដងទៀតថាលោកហ៊ុនសែនជឿជាក់ដឹងច្បាស់ណាស់ថាទោះបីគាត់ខិតខំរំលាយគណៈបក្សសង្គមជាតិតាមតុលាការបញ្ជាពីគាត់បញ្ជាតុលាការយ៉ាងណាក៏ដោយក៏ប៉ុន្តែគាត់ដឹងថាស្មារតីនិងប្រលឹងនៃអ្នកស្នេហាជាតិនៅតែគាំនៅតែជាមួយគណៈបកសង្គ្រោះជាតិជានិច្ចហើយជាមួយគ្នាឯងយើងឃើញថាប្រជាពលរដ្ឋយើងនៅមូលដ្ឋានតែងតែនិយាយហើយនិយាយទៀតគាត់នៅតែចាំទទួលដល់ស្វាគមន៍មាតុភូមិនិវត្តន៍នៃលោកប្រធានសំរងស៊ីនេះហើយដែលបង្ហាញឃើញថាលោកហ៊ុនសែនដែលត្រៀមនេះមិនមែនត្រៀមការពារអ្វីក្រៅពីត្រៀមការពារអំណាចរបស់គាត់ហើយនឹងមកបង្ហាញឲ្យឃើញថាគាត់នៅខ្លាចនៅស្មារតីអ្នកតស៊ូអ្នកស្នេហាជាតិដូច្នេះសូមឲ្យបងប្អូនគុំចាប់អារម្មណ៍នឹងការជួបជុំគ្នានៅការសម្រេចនៅក្នុងមជ្ឈាឲ្យចាប់ចងលោកប្រធានសំណងស៊ីចាប់ចងយើងខ្ញុំនេះជារឿងដដែលដដែលទេយើងខ្ញុំសុខចិត្តឲ្យទៅចាប់ចងហើយដូច្នេះគុំបារម្ភសូមតែបងប្អូនប្រជាពលរដ្ឋមកចូលរួមស្វាគមន៍ហើយបើសិនជាចាប់បងលោកប្រធានសំណងស៊ីលោកប្រធានស្ដីទីសំណងស៊ីចាប់យើងខ្ញុំបងប្អូនគុំនៅស្ងៀមឲ្យសោះចាប់ទាំងអស់គ្នាទៅអកុសលលោកជំទាវពិតជាវីរភាពព្រះអង្គឯកក្លាហានមែនទែនចំពោះលោកជំទាវមូសហួរក៏ដូចជាថ្នាក់ដឹកនាំកម្ពុជានៃគណៈបកសង្គ្រោះជាតិលោកជំទាវខ្ញុំចង់ជម្រាបជូនលោកជំទាវមួយទៀតអំពីបញ្ហាព័ត៌មានដែលប្រជាពលរដ្ឋខ្មែរក៏ដូចជាមន្ត្រីរបស់គណៈបកសង្គ្រោះជាតិរាប់លានអ្នកដែលកំពុងតែជាពិសេសគឺប្រជាពលរដ្ឋខ្មែររាប់លានអ្នកនិងមន្ត្រីគណៈបកសង្គ្រោះជាតិផងដែរកំពុងតែរងចាំយ៉ាងសស្រាក់សស្រាំការពលត្រឡប់ចូលវិញរបស់គណៈកម្មាធិការកម្ពុជានៃគណៈបកសង្គ្រោះជាតិក៏ដូចជាលោកប្រធានសំរងស៊ីហើយនៅក្នុងពេលនេះផងដែរពួកគាត់ប្រកាសជាចង់ដឹងអំពីចម្លើយរបស់លោកជំទាវថាមានអ្វីដែលជាសក្តីនិកលឹកក៏ដូចជាពាក្យផ្ដែផ្ដាំទៅដល់ពួកគាត់នៅឯមូលដ្ឋាននោះទេបាទសូមអញ្ជើញលោកជំទាវចំពោះខ្ញុំវិញខ្ញុំទាំងអស់គ្នាមិនដែលបំភ្លេចបងប្អូននៅមូលដ្ឋានទេហើយជាពិសេសគ្រួសារបងប្អូនដែលកំពុងតែជាប់នៅពន្ធនាគារជាប់នៅការឃុំឃាំងនេះគឺជាភាពអយុត្តិធម៌បំផុតតែខ្ញុំឃើញថាស្មារតីស្ត្រីដែលជាគ្រួសារសកម្មជនជាប់ហើយសមាជិកយើងដែលជាប់នៅពន្ធនាគារខ្ញុំឃើញស្មារតីស្ត្រីយើងអង្គអាចខ្លាំងណាស់ហើយបើសិនជាបងប្អូនមើលនៅថ្ងៃនេះក៏ដូចជាពេលណាក៏ដោយនៅជួរមុខនៅពេលបកម្មនៅជួរមុខនៅពេលដែលមានសកម្មភាពនីមួយនោះស្ត្រីនឹងឯងគឺជាអ្នកដឹកនាំនៅជួរមុខអញ្ចឹងខ្ញុំសូមបង្ហាញខ្លួនជាថ្មីម្ដងទៀតជូនចំពោះស្ត្រីខ្មែរបង្ហាញស្ត្រីខ្មែរឃើញថាឃើញទេចលនាស្ត្រីគណបកអង្គរជាតិនៅទូទាំងសកលលោកនៅសហរដ្ឋអាមេរិកក្តីនៅប្រទេសកាណាដានៅក្នុងមូលដ្ឋានក្តីគឺស្ត្រីនឹងឯងគឺជាអ្នកដែលប្រមូលផ្ដុំគ្នាហើយយើងទូជាសកម្មជនយើងជឿជាក់ហើយបើសិនជាគ្រួសារជាសកម្មជននិងសមាជិកយើងដែលជាប់ពន្ធនាគាររត់តែជឿជាក់រត់តែលំបាកទៀតដូច្នេះយើងឃើញថាស្ត្រីយើងតស៊ូជានិច្ចនៃស្មារតីនៃអ្នកតស៊ូនេះបើយើងត្រូវតែរំលឹកឲ្យឃើញនៅកម្លាំងនិងការខិតខំនិងការព្យាយាមរបស់ស្ត្រីដែរដូច្នេះការ
ខ្ញុំអត់មានអីប្រដាក់ផ្ញើទេផ្ទុយទៅវិញទេមានតែសកម្មភាពទាំងឡាយនេះឯងដែលធ្វើឲ្យហើយនឹងការគ្រប់គ្រងពីបងប្អូនទាំងឯងដែលធ្វើឲ្យយើងខ្ញុំទាំងអស់គ្នាបន្តសកម្មភាពមាតុភូមិបន្តទៅទៀតចា៎អរគុណច្រើនចំពោះលោកជំទាវដែលបានផ្ដាំផ្ញើចំពោះបងប្អូនជនរួមជាតិនៅក្នុងប្រទេសជាពិសេសគឺត្រាក់ដឹកនាំគ្រប់ហេដ្ឋារចនាសម្ព័ន្ធនៃគណៈបកសង្គ្រោះជាតិខ្ញុំចង់ជម្រាបសួរលោកជំទាវមួយទៀតដែរថាអំពីបញ្ហាការធ្វើការទូតទំនងការបរទេសជាមួយនឹងប្រទេសជប៉ុននេះតើក្នុងថ្ងៃស្អែកនឹងលោកជំទាវមានផែនការឬមានគម្រោងទៅជួបជំនួបជាមួយនឹងត្រាក់ដឹកនាំកម្ពុជានៃរដ្ឋាភិបាលជប៉ុនដែរឬទេបាទចាខ្ញុំសូមបញ្ជាក់ថានៅរដូវនេះគឺជារដូវឈប់រដូវក្តៅប៉ុនភ្ជុំនៅប្រទេសជប៉ុននៅថ្ងៃស្អែកគឺជាវេទិការវាងខ្មែរនិងខ្មែរហើយខ្ញុំនិងគណៈថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិដែលមានមកពីសហរដ្ឋអាមេរិកមានមកពីសង្គ្រោះជាតិទូទាំងនៅនីសមុទ្រ CNAPO CNAPA នេះគឺយើងមកជួបនិងគោរពនៅវិរៈភាពនឹងសកម្មភាពទាំងឡាយដែលបងប្អូនគួយគួយនៅប្រទេសជប៉ុនបានរៀបចំសម្រាប់ថ្ងៃទី12ខែសីហាឆ្នាំ2019ហើយជាមួយគ្នានេះដែរយើងបានសុំឲ្យមានការជំនួបជាមួយនឹងមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលប្រទេសជប៉ុនតែយើងនឹងត្រឡប់មកវិញនៅ2សប្តាហ៍ទៀតពីព្រោះនៅពេលនេះនៅប្រទេសជប៉ុនកំពុងតែមានការឈប់ចាជប់គណៈកាងារយើងនឹងទៅប្រទេសអាស៊ីចិត្តចិត្តនេះទៀតហើយយើងនឹងជិះយកជុំមកវិញមកប្រទេសជប៉ុនវិញចាបាទអរគុណច្រើនបាទនេះបានសម្ដែងថាលោកជំទាវទៅមួយសារនេះគឺមិនមានផែនការដើម្បីជួបជាមួយនឹងរដ្ឋាភិបាលរបស់ជប៉ុនទេប៉ុន្តែរយៈពេល2សប្តាហ៍ក្រោយមកនឹងមានការជំនួបអីផ្សេងផ្សេងមែនទេលោកជំទាវចាចាមិនដល់2សប្តាហ៍ទេប្រហែល10ថ្ងៃទេខ្ញុំយើងខ្ញុំនឹងត្រឡប់មកវិញពីព្រោះនៅពេលនេះរដូវដែលគេនៅប្រទេសជប៉ុនឈប់ហើយចែកជាពេលវេលាដ៏ល្អដែលបងប្អូនខ្វល់ខ្វាយជាកម្មករនៅប្រទេសជប៉ុនមានពេលវេលាគ្រប់គ្រាន់ដើម្បីជួបជុំគ្នាធ្វើវេទិកាយើងមានវេទិកាសេរីមួយនៅថ្ងៃស្អែកចាប់ពីថ្ងៃមកប្រហែលទៅហើយយើងជួបជុំគ្នាដើម្បីដង្ហែក្បួននេះគឺជាពេលវេលាដ៏ល្អសម្រាប់យុវជនយើងសកម្មករក្នុងករណីយើងនៅប្រទេសជប៉ុនយុវចាជាថ្ងៃដ៏ល្អដើម្បីជួបជុំគ្នាចាបាទអរគុណច្រើនចំពោះលោកជំទាវខ្ញុំក៏សូមបង្ហាញសំណុំក្នុងបន្តិចដើម្បីជួបទៅវិក្កាមិនយើងប្រុសទៀតគឺបងស្រីកឹមហ៊ួនដែលគាត់មានវត្តមាននៅទីនេះស្រាប់ខ្ញុំចង់ជម្រាបសួរចំពោះលោកស្រីកឹមហ៊ួនវិញថាផែនការដែលនឹងធ្វើបាតកម្មនឹងតើមានពេលវេលាណាដែលជួបជុំគ្នាហើយពេលវេលាណាធ្វើអ្វីខ្លះនៅក្នុងថ្ងៃស្អែកហ្នឹងតើលោកស្រីអាចជួយប្រាប់បង្ហាញបន្តិចបាទទេបាទញ៉ាប់ឲ្យងាយស្រួលដល់បងប្អូនជនរួមជាតិជាពិសេសគឺពលករឬក៏យុវជនយុវនារីគាត់នឹងងាយចូលរួមផងដែរបាទអត់លឺសំឡេងលោកស្រីអត់លឺសំឡេងសុំបើកសំឡេងបន្តិចបើកសំឡេងម៉ូតលោកស្រីបើកសំឡេងម៉ូតបាទចាលឺខ្ញុំទេចាបាទបាទសំរុបទេជំរងនឹងខ្ញុំសូមជម្រាបសួរដល់វត្តមានលោកជំទាវមួសុភួរនៅទីនេះចាហើយចាខ្ញុំយើងមានកម្មវិធីនៅថ្ងៃស្អែកនេះគឺពីម៉ោង8ឲ្យបងប្អូនទាំងអស់គ្នានៅទីក្រុងជប៉ុននេះចាទីក្រុងតូក្យូជាប្រទេសជប៉ុននេះចាជួបជុំគ្នានៅម៉ោង8ព្រឹកហើយយើងនឹងមានកម្មវិធីពីម៉ោង10ចាដល់ម៉ោង12យើងមានកម្មវិធីនៅលើវេទិកាដោយដែលលោកជំទាវមានប្រសាសន៍អញ្ចឹងរួចហើយចាប់ពីម៉ោង12ទៅយើងនឹងធ្វើការដង្ហែក្បួនចាបាតកម្មហើយអញ្ចឹងក្នុងនាមថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិដែលមានវត្តមានលោកជំទាវមួសុភួរនិងលោកប្រធានអង្គរាជធានីជាប្រធានគណៈបក្សប្រជាជាតិអាមេរិកនិងក្រៅប្រទេសចូលរួមហើយថ្នាក់ដឹកនាំផ្សេងៗទៀតហើយនឹងកម្លាំងយុវជនទាំងអស់នៅប្រទេសជប៉ុននឹងសូមបងប្អូនយុវជនទាំងអស់ចូលរួមឲ្យបានច្រើនកកនេះជាមហាបាតកម្មដ៏ឧឡារឹកចាស់ដែលយើងទាំងអស់គ្នាគួរតែចូលរួមយើងត្រូវតែចូលរួមដើម្បីធ្វើការផ្លាស់ប្ដូរជាពិសេសគឺយើងមិនទទួលស្គាល់នៅការដែលហ៊ុនសែនជាដែលជាឯកបកចាហ៊ុនសែនគឺជារបបដឹកការឯកបកដែលបានអនុម័តច្បាប់នៅពេលថ្មីៗនេះគឺយើងអត់ទទួលស្គាល់ទេដែលគាត់បានអនុម័តច្បាប់23តុលាទីក្រុងប៉ារីសហ្នឹងគឺមិនអោយមាននៅក្នុងកាលវិភាគរបស់
របស់ប្រទេសកម្ពុជាយើងហើយមួយទៀតគឺគាត់បំបត្តិនៅថ្ងៃ10ធ្នូដែលជាទិវាសិទ្ធិសិទ្ធិមនុស្សរបស់នៅប្រទេសកម្ពុជាយើងចា៎បាទអរគុណច្រើនបាទចំពោះលោកស្រីកឹមហ៊ួនដែលបានផ្ដល់ពេលវេលាដ៏ល្អហើយផ្ដល់ពេលវេលាដ៏មានតម្លៃចូលនៅក្នុងកម្មវិធីវេទិកាទូទាត់ព្រះអាទិត្យខ្ញុំសូមជម្រាបទៅដល់លោកជំទាវមូសាហ៊ូវិញដោយសារតែពេលវេលាយើងវារំកិលទៅដល់ទីបញ្ចប់ហើយខ្ញុំសូមគោរពលោកស្រីលោកជំទាវមូសាហ៊ូតាមអ្វីជាចុងបញ្ចប់កម្មវិធីទេបាទសូមគោរពទេចា៎ខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតមានទទួលនៅវត្តនៃលោកប្រធានស្ដីទីសំរងស៊ីនិងយើងខ្ញុំគឺផែនការទៅមុខអត់ថយក្រោយទេតាមគីរវាងខ្មែរនិងខ្មែរទូទាំងសកលលោកបង្ហាញឲ្យឃើញថាកម្លាំងអ្នកស្នេហាជាតិនៅក្នុងប្រទេសនិងក្រៅប្រទេសតាបង្កងរឹងសាមគ្គីភាពពង្រឹងផែនការនៃគណៈបកអង្គជាតិទាំងសកលនឹងអត់មានថាអត់មានបដូទេយើងឃើញថាសង្គមជាតិគណៈបកសង្គមជាតិជាគណៈបកដែលយើងធ្វើការងារនៅទូតជាផ្លូវទូតនៅទីកន្លែងណាក៏គេទទួលស្គាល់យើងខ្ញុំជាមន្ត្រីថ្នាក់ដឹកនាំនៃគណៈបកសង្គមជាតិដែរតែនៅមូលដ្ឋានវិញក៏សូមបងប្អូនបន្តការងារហើយសូមឲ្យមានភ័យការភ័យខ្លាចឲ្យសោះទោះបីជាគេដាក់គប់នៅព្រំដែនណាក៏ដោយក៏យើងនៅតែការពារនៅរក្សាចំហនៃគណៈបកសង្ឃជាតិគឺផលប្រយោជន៍ខ្មែរជាធំដូច្នេះសូមបញ្ជាក់ចិត្តថ្មីម្ដងទៀតការគម្រាមកំហែងលើថ្នាក់ដឹកនាំនៃគណៈបកសង្ឃជាតិគឺជាការគម្រាមកំហែងទៅដល់ផលប្រយោជន៍ជាតិអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នារួមកម្លាំងគ្នាការពារផលប្រយោជន៍ជាតិមិនមែនការពារអ្នកដឹកនាំដែលយកជាតិយកទៅលក់ឲ្យចិនយកទៅធ្វើឲ្យមានការបាត់បង់នៅសេរីភាពបាត់បង់នៅធនធានធម្មជាតិធ្វើឲ្យបាត់បង់នៅរូបភាពនៃប្រទេសជាតិយើងមិនអាចទទួលយកបានយើងនៅជាមួយរក្សាជានិច្ចនៅអ្វីដែលជាផលប្រយោជន៍ជាតិចំហនៃគណៈបកសង្គមជាតិគឺយកខ្មែរណាជាសត្រូវហើយយើងនៅទទួលឲ្យមានការសន្តិភាពគ្នាក្នុងរវាងខ្មែរនិងខ្មែរដើម្បីដោះស្រាយបញ្ហាជាតិបាទសូមអរគុណច្រើនបាទចំពោះបងស្រីកឹមហ៊ួនវិញតើបងមានអ្វីផ្ដែផ្ដាំចុងក្រោយសូមមួយនាទីបងចុងក្រោយបាទចាចាជាលោកសេចក្តីចុងបញ្ចប់នេះគឺខ្ញុំសូមអរគុណដល់ទូទស្សន៍ព្រះអាទិត្យកម្ពុជាដែលតែងតែចូលរួមក៏ដូចជាលើកស្ទួយឲ្យជំរុញឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាចូលរួមឲ្យបានច្រើនក្នុងការគិតគូរពីរឿងប្រទេសជាតិយើងទាំងអស់គ្នាចា៎ក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរយើងមានឈាមជ័រជាតិខ្មែរយើងត្រូវតែមានកាតព្វកិច្ចគ្រប់គ្រប់គ្នាកាតព្វកិច្ចរបស់យើងគឺការពារជាតិរបស់យើងកុំឲ្យលិចលង់ដែលឥឡូវនេះជាតិយើងកំពុងត្រូវការចាជាបញ្ចប់នេះនាងខ្ញុំមួយទៀតសូមផ្ដាំឲ្យបងប្អូនទាំងអស់គ្នាចូលរួមផ្សាយនៅចុះហត្ថលេខានៅញ៉ាត់ដែលបានមកពីយើងបានផ្សាយនៅតាមយើងហៅថា Liberal International ហ្នឹងចាគឺអ្នកសេរីភាពប្រជាធិបតេយ្យទាំងអស់ហ្នឹងចាគឺយើងគ្រាន់តែបងប្អូនចូលរួមផ្សាយដោយដាក់ឈ្មោះចាដាក់ឈ្មោះដកតនាមហើយនឹងនាមរបស់បងប្អូនទៅហើយនឹងមានចុះនៅអ៊ីមែលចាអ៊ីមែលផងហើយបន្ទាប់ពីបានអ៊ីមែលហើយបងប្អូនសាប់មីតហើយសូមអញ្ជើញចូលទៅក្នុងអ៊ីមែលរបស់បងប្អូនដើម្បី confirm បញ្ជាក់ថាពិតជាបងពិតជាខ្លួនរបស់បងប្អូនដែលបានចុះនៅចុះហត្ថលេខីនឹងមែនលើញ៉ាត់នឹងមែនអញ្ចឹងដើម្បីអីគឺដើម្បីញ៉ាត់នឹងគឺគ្រប់គ្រងការវិលត្រឡប់មាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីសំនឹងស៊ីក៏ដូចជាឆ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់គ្នាហើយនឹងប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាវិលត្រឡប់ទៅផ្ទះយើងវិញពីព្រោះផ្ទះរបស់យើងគឺជាផ្ទះកំណើតរបស់យើងដែលប្រជាពលរដ្ឋទូទាំងពិភពលោកក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងមានសិទ្ធិក្នុងការវិលត្រឡប់ទៅវិញចាសសូមអរគុណចាសបាទសូមអរគុណច្រើនចំពោះលោកវាក្មិនលោកស្រីវាក្មិនទាំងពីរជាពិសេសគឺអរចំពោះលោកជំទាវមូសាហ៊ូដែលបានផ្ដល់វត្តមានជាផ្លាច់ចូលក្នុងកម្មវិធីនេះកម្មវិធីទូលទស្សន៍ព្រះអាទិត្យក៏សូមជម្រាបលាលោកវាក្មិនទាំងពីរតែបែបប្រណីបាទសូមគោរពលាអរគុណច្រើនចំពោះវត្តមានដ៏ថ្លៃថ្លាចំពោះអរលោកលោកស្រីប្រិយមិត្តជនរួមជាតិដែលកំពុងតាមដានទូលទស្សន៍កម្មវិធីព្រះអាទិត្យនៅថ្ងៃនេះផងដែរទូលទស្សន៍ព្រះអាទិត្យកម្ពុជាក៏ដល់ពេលវេលានឹងបញ្ចប់តែមុននឹងបញ្ចប់ទូលព្រះពុទ្ធខ្ញុំករណាសូម
ពេលនៅដំណឹងថាប្រសិនជាប្រពន្ធម្ចាស់គ្រប់អង្គអលោកស្រីប្រិយមិត្តជនរួមជាតិមានបំណងចង់ទទួលនៅព័ត៌មានទាន់ហេតុការណ៍ព័ត៌មានដ៏ស្រិតព័ត៌មានការពិតដែលមិនលំអៀងនិយាយផ្នែកខាងយោបអីសង្គមអបសាសនាសូមអលោកស្រីប្រិយមិត្តជនរួមជាតិគ្រប់រូបក៏ដូចជាប្រពន្ធម្ចាស់គ្រប់អង្គចូលទៅក្នុងគេហទំព័រសេដ្ឋានរបស់ទូទួលព្រះតិតគឺ www.facebook.com/cambodiasantv អលរុស្រីប្រពន្ធម្ចាស់គ្រប់ប្រអងត្រង់តែចុច like និងតាមទូទួលព័ត៌មានដល់ពិតប្រាកដហើយនិយាយមិនរៀបវេមិនបំភ្លឺបំភ្លៃពាក់ព័ន្ធនឹងផ្នែកខាងនយោបាយសេដ្ឋកិច្ចអបិសនិងសាសនានោះប្រពន្ធម្ចាស់អលរុស្រីប្រពន្ធរួមជាតិពេលគ្នាទូទួលព្រះតិតឲ្យទីចប់ក៏មុតចប់ប្រសុំគ្រប់ពរនឹងផ្នែកប្រកតអបតែគិតតែកំពុងតែចូលស្ដាប់ក្នុងកម្មវិធីអូទាំងឡាយប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងមានបញ្ញាអីដើម្បីត្រេះរេះជួយរកដំណោះស្រាយជូនប្រទេសប្រជាយើងឲ្យបានសិទ្ធិសេរីភាពពេញលេញក្នុងពេលខ្លីខាងមុខឆាប់ឆាប់នេះចាប់ខ្ញុំបករណាដល់ទីបញ្ចប់ប្រសូកប្រាប់ថ្លៃគុំទីតោកជិបហើយទួស្ដី